សត្រូវមកជាមិត្តដោយមេត្តាចិត្តរបស់យើងពិធីកម្ចាត់សត្រូវដែលល្អជាទីបំផុតគឺត្រូវធ្វើឲ្យសត្រូវនោះត្រឡប់មកជាមិត្តវិញទោះជាមិនមែនមិត្តដែលត្រូវសេពពុកក៏ជាមិត្តដោយអំណាចមេត្តាចិត្តរបស់យើងដែរយើងកុំល្ងងដល់ថ្នាក់ចំណាយជីវិតចំណាយពេលដ៏មានតម្លៃមួយថ្ងៃទៅលើការខឹងក្រោធការចងគំនុំរហូតរកពេលដើម្បីរីករាយក្នុងសេចក្តីល្អរបស់ខ្លួនមិនបានគិតរឿងអាក្រក់របស់អ្នកដទៃហើយក្តៅក្រហាយចិត្តនិងគិតរឿងល្អដែលខ្លួនឯងបានធ្វើហើយកំពុងធ្វើនិងធ្វើហើយសប្បាយចិត្តត្រជាក់ស្ងប់ទាំងពីរបែបនេះយើងល្មមចេះជ្រើសរើសបានហើយបើដឹងថាគេខុសហើយចាំទុកជាមេរៀនប្រយ័ត្នកុំឲ្យខុសខ្លួនឯងដូចគេខំប្រឹងបំពេញការខ្វះខាតរបស់ខ្លួនប៉ុណ្ណោះក៏ឈ្មោះថាបានចំណេញដែរកុំសាងទុកសោកឲ្យខ្លួនឯងហើយគិតថាខ្លួនឯងពូកែណាស់នោះវាល្មមពេកនៅក្នុងបណ្ឌិតវគ្គទី6នៃព្រះគាថាធម្មបទទ្រង់ត្រាស់សម្ដែងថាកណ្ហង្ខំំវិបហាយៈសុខំភាវេថបណ្ឌិតដោអង្ការអនុគមេកម្មៈវិវេកេយដ្ឋទូរមៈតត្រាភិរតៈមច្ឆយៈភក្វាកាមេអកញ្ញនោបរិយោតពេយៈអត្តានង្ចិត្តតក្លេសេហបណ្ឌិតដោបណ្ឌិតគួរលះបង់នៅធម៌ម៉ៅចោលចេញហើយញ៉ាំងធម៌សចម្រើនឡើងដើម្បីបានចិញ្ចាអាល័យគឺការប្រគុណហើយឈោមទៅរកព្រះនិព្វានដែលមិនមានអាល័យបណ្ឌិតគួរញ៉ាំងខ្លួនឲ្យគោរពអង្គចាស់គ្រឿងសៅមងចិត្តលះបង់កាមទាំងឡាយជាអ្នកមិនមានកង្វល់ប្រាថ្នានៅសេចក្តីត្រេកអរនៅក្រៃលែងក្នុងវិវេកនៃពួកសត្វត្រេកអរបានដោយក្រឯងប្រយោជន៍របស់ខ្លួនតាមព្រះបរមពុទ្ធោវាទត្រូវរកខ្លួនឯងឲ្យជួបសម្រាប់ជួយខ្លួនយើងបានត្រូវដឹងអំពីសេចក្តីសំខាន់គុណតម្លៃនៃខ្លួនឯងឲ្យច្បាស់ប្រកបយ៉ាងនេះយើងនឹងមានសេចក្តីសន្តោសចំពោះអ្វីដទៃដោយមិនចាំបាច់បង្ខំឲ្យគេមកស្រឡាញ់យើងឬបង្ខំរឿងមានបានទ្រព្យសម្បត្តិយុះស័ក្តិលៀបសក្ការៈនិងសេចក្តីសរសើរឡើយព្រោះការបង្ខំនាំឲ្យយើងកើតទុក្ខឯកាដែលយើងនៅជាសុខជាមួយនឹងខ្លួនឯងព្រោះបានដឹងថាខ្លួនយើងជាមនុស្សល្អសំខាន់សម្រាប់យើងជាងអ្វីទាំងអស់ការស្អាតទាំងមានក្លិនក្រអូបមិនចាំបាច់ខ្លាចថាគេមិនស្រឡាញ់ឬឃ្មុំមិនមកក្រេបនោះឡើយយ៉ាងណាឲ្យតែយើងចេះស្រឡាញ់ខ្លួនឯងបានត្រឹមត្រូវល្អហើយគឺអត់មានបញ្ហាជាមួយនឹងអ្នកដទៃណាត្រូវការបង្ខំឲ្យគេមកស្រឡាញ់យើងថែមទៀតនោះទេមានខ្លួនយើងម្នាក់ឯងមើលថែខ្លួនឯងវាគ្រប់គ្រាន់ហើយកុំតែភ្លេចខ្លួនដល់ថ្នាក់ចង់ឲ្យគេមកស្រឡាញ់
ដោយមិនចេះស្រឡាញ់ខ្លួនឯងនោះទៅបានហើយនៅក្នុងអត្តវគ្គវគ្គទី12នៃប្រគាថាធម្មបទព្រះពុទ្ធទ្រង់ត្រាស់សម្ដែងថាអត្តថੰបរភេនៈពហុនិបនិបហាយេអត្តតថੰមភិញាយៈសតដ្ឋបសុតោសិយាបុគ្គលក៏បីធ្វើប្រយោជន៍ខ្លួនឲ្យវិន័យពីព្រោះប្រយោជន៍របស់ដទៃសូម្បីច្រើនឡើយបើដឹងច្បាស់នៅប្រយោជន៍របស់ខ្លួនហើយក៏បីខ្វល់ខ្វាយដោយការយកចិត្តទុកដាក់ក្នុងប្រយោជន៍របស់ខ្លួននោះឯងស្គាល់តម្លៃពិតទើបគិតរក្សាកាលដែលបានកើតមកជាមនុស្សមិនមែនជាការងាយទេព្រោះត្រូវអាស្រ័យដល់មហាកុសលកម្មជាបច្ច័យមិនត្រូវប្រមាថនៅក្នុងជីវិតរបៀបយកជីវិតមកលេងសើចនោះឡើយហើយកាលដែលមនុស្សយើងបានជួបនឹងព្រះពុទ្ធសាសនារឹតតែមិនមែនជាការងាយទៅទៀតហើយពេញសែនត្រង់ដូចឆ្នេះតគួរបណ្ដែតបណ្ដោយជីវិតក្នុងកាមគុណឬគុណតម្កល់ជីវិតឲ្យមានតម្លៃនៅក្នុងគុណរហូតទៅតាមប្រវត្តិរបស់ព្រះសម្មាសម្ពុទ្ធបើជាបរិជ្ជបុត្រតគួរមកលះលោះជាមួយក្មេងចន្ទរៀលអញ្ចឹងឬដូចជាក្របពេជ្រដែលមិនគួរនាំយកមកបោះលេងដូចដុំថ្មនោះឡើយនៅក្នុងអបមាទវគ្គវគ្គទី2នៃពគាថាធម្មបទព្រះអង្គទ្រង់ត្រាស់សម្ដែងថាបមាទៈមនុញ្ញញ្ញកន្តៈពាលាតុមេតេណូជនីអបមាបញ្ចៈមេទេវិចនសិទ្ធិវរកតៈពួកជនពីលអបប្រាជ្ញាតែងប្រកបរឿយនៅសេចក្តីប្រមាទចំណែកអ្នកប្រាជ្ញរមែងរសានៅសេចក្តីមិនប្រមាទទូចទ្រព្យយ៉ាងប្រសើរមេបមាទៈមុនុញ្ញញ្ចេថាមេកាមរតៈសន្ធវៈអបមត្តោហេជាយន្តោបបោតិវិពុលង្សអ្នកទាំងឡាយចូលកុំប្រកបរឿយនៅសេចក្តីប្រមាទចូលកុំប្រកបរឿយនៅសេចក្តីរីករាយរីករាយក្នុងកាមឡើយបិទបុគ្គលមិនប្រមាទកុំសង្កេតពិនិត្យរមែងបានសេចក្តីសុខដ៏ទូលាយការងារសំខាន់របស់បណ្ឌិតគឺការអប់រំខ្លួនមុខមាត់មនុស្សពូកែខាងបោកហើយចិត្តស្មោកគ្រោកពូកែខាងបិទចំណែកវាចាខ្លាំងខាងប្រឌិតថ្លៃថ្លាសុខពិតគឺចិត្តអប់រំនៅក្នុងពិភពវគ្គទី25នៃប្រគាថាធម្មបទព្រះពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសថាសន្តកាយោសន្តវាចោសន្តមេណោសុសុមេហេតោវត្តលោកោវត្តលោកាមិសោភិភោឧបសន្តោតេវិជ្ជតេភិក្ខុអ្នកមានការអប់មានកាយរងាប់ហើយមានវាចារងាប់ហើយមានចិត្តរងាប់ហើយគឺអ្នកបានតាំងមមដោយកាយវាចាចិត្តមានអមិសជាគ្រឿងជំពាក់នៅក្នុងលោកជាចោលទើបប្រកាយពុទ្ធហៅថាអ្នកស្ងប់រងាប់កតេបណ្ឌិតបានស្រឡាញ់ត្រូវឲ្យអភ័យបើអស់និស័យកុំចងវិរិយចម្រើនមេត្តាកុំបៀតបៀនគ្នាព្រួយពឹសខ្លាយជាមាលាពុទ្ធបើស្រឡាញ់ឲ្យអភ័យទៅកុំនៅរ៉ាំរ៉ៃដូចរោគលំបាកតែខ្លួនឯងតើបើអស់ស្រឡាញ់ហើយកុំធ្វើទុកចិត្តនឹងខឹងស្អប់កប់ក្នុងសន្តានកុំចងពៀកុំបណ្ដោយឲ្យចិត្តឲ្យទៅតាមកិលេសដែលជាសត្រូវរបស់ខ្លួនបើចិត្តយើងបានទូមានល្អហើយអ្វីក៏ល្អមករកយើងដែរដោយសព្វាវុធរបស់មា
បានខ្លាយជាមេលាបូជាពុទ្ធដូចនោះឯងនៅក្នុងធម្មបទវគ្គទី9នៃព្រះគាថាធម្មបទប្រងគង់ត្រាស់ការសម្ដែងថានេះតេអ្នកបណ្ឌិតតាហោយាវតាពហុភាសតៈខេមេអវេរីអភេយោបណ្ឌិតតតៈពវិជ្ជតៈបុគ្គលនិយាយច្រើនដោយហេតុមានប្រមាណប៉ុណ្ណាឈ្មោះថាបណ្ឌិតដោយហេតុមានប្រមាណប៉ុណ្ណោះមិនតាន់បានទេព្រោះលុះត្រាតែបុគ្គលមានសេចក្តីខ្សែមមិនមានពៀមិនមានភ័យគឺប្រពុតបញ្ញវរិយនិងមិនអោយអភ័យដល់សពសត្វទើបហៅថាជាបណ្ឌិតទៅបានលំក្នុងពុទ្ធសាសនាគឺព្រះអរហន្តធម្មទានប្រព្រឹត្តទៅដើម្បីសេចក្តីសុខស្ងប់និងដើម្បីរួចផុតចាកទុក្ខនៃសពសត្វប៉ុន្តែមានគំនិតងងផ្លូវនៃបុគ្គលខ្លះគិតថាជាការដឹកឲ្យអ្នកស្ដាប់គិតទៅពីខ្លួនឯងតាមពិតធម្មទាននឹងឯងដែលប្រព្រឹត្តទៅដើម្បីប្រយោជន៍ស្រោចស្រង់សត្វលោកឲ្យបានចេះដឹងរួចពីអវិជ្ជាក៏ដូចជាការចែកអំណោយដល់អ្នកស្រេកឃ្លានដល់អ្នកទទួលទាននោះបានបរិភោគបំបត្តិការស្រេកឃ្លានតើត្រូវចោទប្រកាន់តំណំគ្នាគិតតែពីខ្លួនឯងអញ្ចឹងឬយ៉ាងណាមិញធម្មទានបើមិនប្រព្រឹត្តទៅដើម្បីរួចផុតចាកទុក្ខទេតើជាព្រះធម្មរតនៈយ៉ាងដូចម្ដេចទៅដូច្នេះទើបមិនត្រូវយល់ថាការបដិបត្តិដើម្បីរួចផុតចាកក្នុងទុក្ខនោះក្នុងពុទ្ធសាសនាគឺជាការគិតតែពីខ្លួនឯងដែលគួរឲ្យតេះទៀងនោះឡើយនៅខាងចុងធម្មវគ្គធម្មថវគ្គព្រះពុទ្ធទ្រង់ត្រាស់សម្ដែងថាអ្នកសីលៈអ្នកសីលបៈតបបន្ទេវាហុសញ្ចេនវាបណៈអដ្ឋវាសមាធិលាតភេនៈវិវត្តសយៈនេនវាខោសាបៈនេខមៈសុខੰអកុភិជនអ្នកសេវិតាភិភវិសាសមាបានិអបមត្តោអសវៈខយ៉ាងមនាលភិក្ខុចឹងមនាលភិក្ខុកាលបើភិក្ខុមិនតន់ដល់នៅអាសវៈទេកុំអាលទុកចិត្តដោយគុណត្រឹមតែសីនឹងវត្តឬក៏ដោយភាពជាអ្នកចេះដឹងច្រើនឡើយមួយទៀតដោយការបានសមាធិឬក៏ដោយការដេកក្នុងទីស្ងាត់ឬក៏ដោយគុណមានប្រមាណប៉ុណ្ណេះជាអាត្មាអញពីរផលត្រូវនៅនៃកម្មសុខតែបទុជនមិនធ្លាប់បានសេពដូចនោះឡើយ